បាទជាដំបូងសូមគោរពពុកម៉ែបងប្អូនប្រជាកសិករដែលនិយមតាមដានคลิปវីដេអូនៃក្រុមហ៊ុនជីធម្មជាតិដីមាសបាទថ្ងៃនេះផងដែរក្រុមហ៊ុនជីធម្មជាតិដីមាសបាននាំយកប្រធានបទតាក់ទងនឹងការថែទាំក្រៅពីប្រមូលផលហើយបាទជាក្រោយក្រៅពីយើងប្រមូលផលហើយអ្វីដែលអំពូលពុំមានត្រូវធ្វើគឺការមានថាការតាក់តែមេឃបាទអញ្ចឹងការតាក់តែមេឃជារឿងសំខាន់មួយដែលអំពូលមួយត្រូវតែធ្វើបាទជាប្រចាំមិនថាជារឿងរាល់ឆ្នាំក្រោយពីប្រមូលផលហើយបាទអញ្ចឹងជាធម្មតានៅវគ្គដែលគេតៃមេគឺខែ6ខែ7នោះបាទអន្តរការធ្វើការតៃមេជាចាំបាច់បាទមានថាប្រមូលផលហើយបាទភ្លាមអាហ្នឹងគេធ្វើការតៃមេបាទអញ្ចឹងខែ6ខែ7ត្រូវតែធ្វើការតៃមេបាទអញ្ចឹងរបៀបការតៃមេហ្នឹងគឺកាត់យ៉ាងណាឲ្យមានឲ្យរឿងមូលរឿងសាជីហ្នឹងបាទហើយកាត់ឲ្យនឹងឆ្លាស់ល្អទៅបាទកាត់យ៉ាងណាឲ្យមានពលឺថ្ងៃចាំងចូលគ្រប់គ្រាន់លើដងដើមហ្នឹងបាទចឹងកាលណាបើយើងកាត់មានពលឺថ្ងៃចង់ចូលលូដងដាំគ្រប់គ្រាន់ហើយកត្តាចង្រៃតទៅនឹងអាហៀជ័រហ្នឹងវាលែងមានហើយតែបើសិនបើពាក្យច្រើនតំណាំស្វាយចន្ទទីដែលវាហៀជ័រឲ្យស្អាតឲ្យស្អាតទី1វាខ្វះពលឺថ្ងៃហ្នឹងហើយកាលណាបើខ្វះពលឺថ្ងៃវាងាយនឹងប្រឈមជំងឺផ្សិតទៅលើដើមហ្នឹងហើយតែធ្វើឲ្យហៀជ័រលើដើមចន្ទទីហ្នឹងបាទចឹងការតៃមកគឺរឿងសំខាន់បាទអានមួយហើយទី2ការតៃមិករកការរកការកាត់មានមូលពូទាំងអស់អំពុំមិនទៅតែប្រើកបោកសកម្មដើម្បីបាត់មូលពូនោះបាទហើយការណាបើយើងកាត់ទៅតែតែមានហូរជាប់ទី1ទី2កាត់ទៅតែតែពុកគល់ពុកអាឡាពុកមូលពូហ្នឹងបាទហើយទីហើយទី3ការណាកាត់ទៅវាតែតែសាច់ហ្នឹងអាចដោះមកជិតពេញទេបាទអញ្ចឹងមូលហេតុដាក់ញ៉ឲ្យប្រើកបោកសកម្មដើម្បីដើម្បីទី1វាទៅអាការកាត់ហ្នឹងហូរជាប់អញ្ចឹងវាធ្វើឲ្យការណាយើងយកកបោកបាត់មូលពូហ្នឹងអាហ្នឹងជាប់នៅលេខហូរឲ្យទី1ទី2វាទៅផ្សះជាប់មូលរបួសនឹងឲ្យដោះសាច់ឡើងវិញបាទហើយទី3តើតើពុកមូលរបួសនឹងវាក៏វាលែងមានដែរបាទអាហ្នឹងជារឿងអំពូមិនទៅតែធ្វើវាចាំបាច់បាទការតៃមេឃនឹងហើយបាទហើយរឿងទី2តើអំពូទៅពូមិនទៅធ្វើគឺចាប់ពីខែ8ដល់ខែ9ហ្នឹងអំពូមិនទៅការធ្វើការដាក់ជីក្របអំពន់បាទអញ្ចឹងកាលណាបើយើងដាក់ជីក្របអំពន់បានដើមរដូវវស្សាអាហ្នឹងវាយើងផលឲ្យយើងមានប្រយោជន៍ច្រើនបាទពីទី1ធ្វើឲ្យត្រួយនឹងចេញមកស្រុះគ្នាចេញមកលឿនបាទអញ្ចឹងកាលណាបើចេញត្រួយមកលឿនតកតងនឹងអាផ្កាហ្នឹងក៏វាលឿនដែរតែបើសិនបើត្រួយចេញមកពីពជាអាហ្នឹងផ្កាក៏វាពីតាមនឹងដែរអញ្ចឹងអាស្រ័យផ្កាចេញលឿនចេញក្រោយអាស្រ័យការធ្វើត្រួយទេអញ្ចឹងចាប់ពីខែយើងតតៃមេរួចរាល់ហើយចាប់ពីខែចុងខែ7ដល់ខែ8ហ្នឹងអាហ្នឹងអំពុមិញត្រូវតែប្រញាប់ទិញជីបំពន់បាទហើយខាងក្រុមហ៊ុនយើងហ្នឹងក៏មានជីបំពន់ដីមាសបាទបាទអញ្ចឹងតើតើនឹងការដាក់ជីយើងអាចកណីជីទៅមានថាគេយកអាយុដើមចែកជា2ចំនួនជីក្នុងមួយដើមក្នុងមួយឆ្នាំតែដើម្បីជួយជំរុញកាន់តែលឿនទៀតអំពុមិញកុំភ្លេចពពួកជីគីមីមានថាជីកែងកែង55 16 16ហ្នឹងជីគ្រាប់ហ្នឹងបាទអញ្ចឹងជាធម្មតាគេប្រើវាតែ2ខាំតែ1ខាំទេដើម្បីរំញោចនឹងការលូតលាស់កាន់លឿនបាទអាហ្នឹងមូលហេតុដែលគេដាក់ជីគីមីបាទអញ្ចឹងកាលណាបើអំពុមិញធ្វើយ៉ាងនេះទី1ធ្វើឲ្យដីនោះធូរផលល្អបាទទី1ទី2ជួយជំរុញអាដងដើមរឹងមាំបាទអាហ្នឹងកាលណាយើងប្រើធម្មជាតិបូកគីមីបាទជាធម្មតាជីគីមីខាងអីជីធម្មជាតិខាងខ្ញុំវាមានរយៈចំណាយពេលរយៈពេល20ថ្ងៃទៅ30ថ្ងៃមកវាអាចរលាយធ្វើឲ្យឫសរុក្ខជាតិហ្នឹងចូលយកសារធាតុចិញ្ចឹមបានហើយចំណុចនោះដែរខ្ញុំឲ្យបូមគីមីពូគីមីទៅការរយៈពេលតាមអាទិត្យទេវារលាយហើយបាទតែរយៈពេល20ថ្ងៃក្រោយមកវាប្រែប្រួលកាលណាបើ20ថ្ងៃហើយចាប់ដើមជីខ្ញុំចាប់ដើមធ្វើដំណើរការវិញខ្ញុំមិនទុកកុំឲ្យប្រែប្រួលនៃដំណាំយើងបាទតែតោះហ្នឹងការដាក់ជីក្របអំពន់បាទហើយការដាក់ជីអំពន់នេះសោតនៅដំណាក់កាលថែការវិមោផតហើយដើម្បីឲ្យទួយចេញមកស្រុកគ្នាល្អ
អំពុំមីងអាចដើម្បីជួយជំរុញនៅត្រួយចេញមកលឿនហ្នឹងអំពុំមីងអាចទៅជីទឹកដីមាសបាទបូកជាមួយពួកថៃអូបូកជាមួយពួកជីគីមីជីម្សៅហ្នឹងបាទពួក355បាទអញ្ចឹងថាសារធាតុដែលបាញ់ជួយជំរុញនៅការទាញការអីចេញត្រួយហ្នឹងឲ្យចេញត្រួយមកមុនគេហ្នឹងអំពុំមីងទិញជីទឹកដីមាសបូកជាមួយ355បូក1ថៃអូបាញ់វា2ទៅ3ដងទៅមកទឹកបាញ់ម្ដងទៅអាហ្នឹងវាចេញត្រួយមកហើយចេញមុនហើយកាលណាបើចេញត្រួយមុនអាហ្នឹងកាមកក៏ចេញលឿនមុនគេដែរបាទអាហ្នឹងតើតើការបាញ់ដែរហើយទី3តើតើនឹងអ្វីដែលអំពូនទូមួយត្រូវធ្វើគឺការតាមដានកត្តាចង្រៃមានថាស្មៅនិងជំងឺសត្វអត់បាទអញ្ចឹងក្រោយពីយកមកផលហើយអ្វីដែលអំពូនមួយត្រូវធ្វើគឺការសម្អាតស្មៅបាទចឹងតើតើស្មៅអំពុំមិនត្រូវតែសម្អាតវាស្អាតល្អនៅខ្សែខាងគល់បាទព្រោះស្មៅនេះជាកត្តាចម្លៃសំខាន់ដែរវាទី1វាសូបសារធាតុចិញ្ចឹមក្នុងដីដែលយើងដាក់ជីហ្នឹងទី1ទី2ជាភ្នាក់ងារបង្ករោគកើតជំងឺនឹងហើយទី3វាជាកន្លែងស្នាក់អាស្រ័យរបស់សត្វល្អិតចឹងស្មៅត្រូវតែស្អាតនៅខ្សែខាងគល់បាទអាហ្នឹងត្រូវតែស្អាតក្នុងចកាយើងបាទហើយទី2ជំងឺដែលយើងនៅដំណាក់កាលនេះយើងអាចព្យាបាលវាហើយទៅបាទចឹងកាលណាបើមានជំងឺកើតឡើងលើដងដើមហ្នឹងតំណាំយើងវាខ្សោះសាត់មានថាខ្សោយបាទកាលណាខ្សោយកើតចេញផ្លែផ្កាឬមួយចេញត្រួយហ្នឹងក៏វាពិបាកពេដែរហើយពេលខ្លះនៅដំណាក់កាលមានផ្កាក៏ធ្វើឲ្យផ្កាហ្នឹងកាក៏វាជ្រុះដែរបាទអញ្ចឹងនៅដំណាក់កាលយើងប្រមូលផលរួចរាល់ហើយអំពូមិញតែមិញហើយដាក់ជីហើយអំពូមិញត្រូវតាមតាមដានជំងឺហ្នឹងបាទមានជំងឺកើតឡើងអំពូមិញត្រូវតាមប្រើថ្នាំការពារវាលាងដងដើមឲ្យស្អាតទៅបាទអាហ្នឹងតែតើជំងឺហើយទី3តើតនឹងសត្វអត់បាទជាធម្មតាកើតវាមកផលហើយសត្វអត់វាសើកាត់មានទេតែបើវាចេញត្រួយមកថ្មីហើយសត្វអត់ដែរវាកាត់មានខ្លាំងគេគឺពពកចៃម្សៅពីពីងក្រហមទីបនិងពពកមូសតែហ្នឹងហើយខ្លាំងគេគឺមូសតែអញ្ចឹងដើម្បីការពារវាអំពុំមិញអាចការពារវាឬមួយចង់ដឹងថាមានការបំផ្លាញពីអីអំពុំមិញនឹងងាកឡើងអាចទៅមើលចាកាយើងទៅគឺដឹងច្រើនពួកលងងាកឡើងវាឡើងបំផ្លាញហើយសត្វអត់បាទអញ្ចឹងបើឃើញនៅដំណាក់កាលនឹងចេញត្រួយមកហើយបើមានឃើញសត្វអត់ឡើងផ្លាញយើងបើប្រើថ្នាំបាញ់កំចាត់វាបាទអញ្ចឹងថ្នាំកុំបុកចូលមកជោគគ្នាហើយបាញ់វាកុំបាញ់សារធាតុតែដែរបាញ់ឆ្លាក់សារធាតុទៅបាទចឹងកាលណាបើអំពុំវិញបានតាមដានកតាហ្នឹងវាដំណាក់កាលហ្នឹងវាធ្វើឲ្យទិន្នផលយើងកើនឡើងបាទអាហ្នឹងបាទហើយរឿងទី4ដែលអំពុធ្វើពូមិញត្រូវធ្វើការវិមោផលគឺតាមដានប្រព័ន្ធទឹកស្រោបបាទអញ្ចឹងបើមានភ្លៀងជោគជន់ខ្លាំងអំពុមិញត្រូវតែធ្វើបន្លាយប្រព័ន្ធរំដោះទឹកចេញបាទតែបើសិនបើគ្មានភ្លៀងទេក៏មានបញ្ហាដែរតែបើសិនបើធ្វើបន្លាយហើយនៅខាងគល់មានទឹកជន់ខ្លាំងអំពុមិញទៅទិញកបោកសិកម្មបាច់ជុំវិញគល់ដើម្បីទីមួយបន្សាបភ្លិនស្អុយនេះទឹកហ្នឹងដែលវារាំងស្ទះកាលណាបើមានទឹកមានថាទឹកដក់គល់ហើយធ្វើឲ្យអាដីយើងឲ្យមានអុកស៊ីសែនទេកាលណាឲ្យមានអុកស៊ីសែនធ្វើឲ្យដំណាំយើងចាប់ដាំងាប់តែម្ដងបាទអញ្ចឹងជាធម្មតាដីក៏មានអុកស៊ីសែនដែរហើយឬរុក្ខជាតិត្រូវការអុកស៊ីសែនបាទអញ្ចឹងគេប្រើកបោដើម្បីសម្សាបភ្លិនស្អុយនេះទឹកហ្នឹងទី1ទី2កុំចាប់ពពួកមេរោគក្នុងដីហ្នឹងហើយបាទហើយទី3ការពារវាថារក្សាតុល្យភាពឬគ្រឿងអាស៊ីតនេះបាទ pH ដីហ្នឹងហើយបាទចឹងតើតើនឹងឃ្លីបនេះតើតើនឹងវគ្គថែទាំការពីប្រមូលផលហើយខ្ញុំសង្ឃឹមថាអំពូមិញនឹងយល់ដឹងខ្លះៗបាទចឹងបើមានចន្លោះខ្វះខាតឬមួយការបោះការនិយាយមានចន្លោះខ្វះខាតត្រង់ណាអំពូមិញអាចទេសួរច្បាស់ឡូវជាងបាទគឺសូត្រលេខទូរស័ព្ទខាងខ្ញុំគឺ097 396483មួយប្រព័ន្ធទៀតគឺ09 6 3964 583បាទអរគុណច្រើនសូមជម្រាបលា